នៅក្នុងអំឡុងសង្គ្រាមត្រជាក់មានហេតុការណ៍មួយចំនួនត្រូវបានអ្នកប្រវត្តិសាស្ត្រចាត់ទុកថាគឺជាចំណុចរបត់សំខាន់សំខាន់នៃការប្រឈមមុខដាក់គ្នារវាងប្លុកសេរីនិងប្លុកកុម្មុយនីស្តហេតុការណ៍អស់ទាំងនោះរួមមានដូចជាការសង់ចិញ្ចាំងក្រុងបេកឡាំងវិបត្តិមីស៊ីលគីបាសង្គ្រាមវៀតណាមហើយក្នុងនោះក៏មានផងដែរការបែកបាក់គ្នារវាងចិននិងសហភាពសូវៀតចិននិងសូវៀតគឺសុទ្ធសឹងតែជាមហាអំណាចដែលមានជំនឿយ៉ាងមុតមមទៅលើលទ្ធិកុម្មុយនីស្តម៉ាក់លីនីនហើយគឺជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធនៅក្នុងការប្រគល់ប្រជែងជាមួយនឹងប្លុកសេរីនិងមូលធននិយមដឹកនាំដោយសហរដ្ឋអាមេរិកទោះជាយ៉ាងណាមេដឹកនាំចិននិងមេដឹកនាំសហភាពសូវៀតធ្វើឲ្យបាត់តែមានមនោគមវិជ្ជាដូចគ្នាក៏ពិតមែនក៏ប៉ុន្តែមានគំនិតផ្ទុយគ្នាស្រឡះតាក់ទងទៅនឹងរបៀបយកមនោគមវិជ្ជានេះទៅដាក់ចេញជាគោលនយោបាយដើម្បីអនុវត្តជាក់ស្ដែងនិងជាពិសេសគឺមានគំនិតផ្ទុយគ្នាជាមួយអរិយាប័ត្រដែលត្រូវប្រកាន់យកនៅចំពោះមុខសហរដ្ឋអាមេរិកសញ្ញានៃការប្រឆាំងគ្នារវាងចិននិងសហភាពសូវៀតបានចាប់ផ្ដើមលេចឡើងនៅក្នុងអំឡុងឆ្នាំ1957លោកនីគីតាគ្រូឆេវនៅពីនោះគឺជាមេដឹកនាំថ្មីរបស់សហភាពសូវៀតដែលបានឡើងមកបន្តដំណែងពីលោកស្តាលីនដែលទទួលមរណភាពនៅឆ្នាំ1953ប៉ុន្មានឆ្នាំក្រោយពីបានឡើងមកកាន់អំណាចលោកនីគីតាគ្រូឆេវបានចាប់ផ្ដើមបង្ហាញពីជំហរចង់ផ្សះផ្សាជាមួយនឹងប្លុកសេរីដោយបានថ្លែងជាសាធារណៈថាសូវៀតមានបំណងចង់ឃើញលោកកុម្មុយនីស្តនិងប្លុកសេរីអាចរួមរស់នៅជាមួយនឹងគ្នាក្នុងសុខសន្តិភាពលើពីនេះទៅទៀតលោកគ្រូឆេវក៏បានថ្លែងលីគុណយ៉ាងធ្ងន់ធ្ងរផងដែរចំពោះរបៀបដឹកនាំរបស់លោកស្តាលីនដោយចាត់ទុកថាគឺជាការដឹកនាំតាមបែបខូខើផ្ដាច់ការនៅពេលនោះមេដឹកនាំកុម្មុយនីស្តចិនគឺលោកម៉ៅសេតុងដែលតាំងពីដើមមកគ្រប់គ្រងនយោបាយនិងរបៀបដឹកនាំរបស់ស្តាលីនជាពិសេសគឺការប្រកាន់ជំហរតាំងរឹងចំពោះសហរដ្ឋអាមេរិកនិងប្រទេសក្នុងប្លុកសេរីក៏បានចាប់ដើមមានការខ្នក់ចិត្តនឹងលោកនីគីតាគ្រូឆេវហើយទំនាក់ទំនងរវាងចិននិងសហភាពសូវៀតក៏ចាប់ផ្ដើមមានការរកម្មរកុសគ្នាច្រើនឡើងច្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃទំនាក់ទំនងចិនសូវៀតបានធ្លាក់ចុះមួយកម្រិតថានទៀតនៅពេលដែលចំនួនប្រដាប់អាវុធរវាងចិនកុម្មុយនីស្តនិងចិនតៃវ៉ាន់បានចាប់ផ្ដើមទូឡើងជាលើកទី2នៅឆ្នាំ1958នៅក្នុងពេលដែលលោកនីគីតាគ្រូឆេវកំពុងតែប្រកាន់យកនៅនយោបាយផ្សះផ្សាជាមួយនឹងសហរដ្ឋអាមេរិកម៉ៅសេតុងស្រាប់តែបានបើកការវិប្រហារទៅលើកោះតៃវ៉ាន់ដែលជាហេតុធ្វើឲ្យផ្ទុះឡើងសារជាថ្មីម្ដងទៀតនៅចំនួនប្រដាប់អាវុធដោយប្រយោលទល់នឹងសហរដ្ឋអាមេរិកនៅសម្បកក្រៅសហភាពសូវៀតនៅពីនោះនៅតែបន្តជួយចិនក្នុងការប្រយុទ្ធតទល់នឹងសហរដ្ឋអាមេរិកក៏ប៉ុន្តែនៅពីខាងក្រៅឆាកវិញភាពតានតឹងបានកាត់មានឡើងរវាងលោកនីគីតាគ្រូឆេវនិងលោកម៉ៅសេតុងលោកគ្រូឆេវមានការអាក់អន់ចិត្តយ៉ាងខ្លាំងដែលលោកម៉ៅសេតុងបើកការវិប្រហារទៅលើកោះតៃវ៉ាន់ដោយមិនប្រាប់លោកឲ្យដឹងជាមុនហើយបង្កទៅជាចំនួនឡើងដោយទីញសហភាពសូវៀតឲ្យធ្លាក់ទៅជាមួយរហូតស្ទើរតែនឹងត្រូវផ្ទុះសង្គ្រាមនុយក្លេអ៊ែរជាមួយនឹងសហរដ្ឋអាមេរិកគេមិនត្រូវប្រទេថានៅពេលនោះចិននៅមិនទាន់មានអាវុធនុយក្លេអ៊ែរនៅឡើយហើយតាមកិច្ចព្រមព្រៀងសម្ព័ន្ធមិត្តសូវៀតបានសន្យាប្រើអាវុធនុយក្លេអ៊ែរដើម្បីជួយចិនប្រសិនបើមានការគម្រាមកំហែងពីអាវុធនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកនៅក្នុងចំនួនប្រដាប់អាវុធជាមួយនឹងកោះតៃវ៉ាន់នោះមេដឹកនាំសូវៀតបានបញ្ជូនប្រមុខការទូតរបស់ខ្លួនឲ្យទៅកាន់ទីក្រុងប៉េកាំង
ដែលបានទីមទាឲ្យកងទ័ពចិនធ្វើសកម្មភាពដោយប្រយ័ត្នប្រយែងដើម្បីធ្វើយ៉ាងណាជៀសវាងកុំឲ្យជំនួសជាមួយនឹងសហរដ្ឋអាមេរិករៀលដាលកាន់តែខ្លាំងថែមជាងនេះទៅទៀតលោកម៉ាស៊ីតុងវិញនៅពេលនោះក៏មានការអន់ចិត្តយ៉ាងខ្លាំងដែរចំពោះលោកនីកេតាគ្រូឆេវអន់ចិត្តដែលឃើញថាប្រមុខដឹកនាំសហភាពសូវៀតព្យាយាមដាក់សម្ពាធទៅលើចិនឲ្យប្រកាន់លើជំហរដែលចិនយល់ថាគឺជាជំហរដែលមានភាពទន់ជ្រាយចំពោះសហរដ្ឋអាមេរិកការខ្វែងគំនិតគ្នានៅក្រៅឆាករវាងចិននិងសហភាពសូវៀតបានคล้ายទៅជាចំនួនដែលបើកចំហនៅឆ្នាំ1960ក្រោយពីមានដឹកនាំអតីតសម្ព័ន្ធមិត្តកុម្មុយនីស្តទាំងពីរបានចាប់ផ្ដើមបញ្ចេញសម្លេងរិះគន់គ្នាទៅវិញទៅមកជាសាធារណៈហើយភាពតានតឹងនេះបានធ្វើឲ្យសហភាពសូវៀតសម្រេចដកអ្នកបច្ចេកទេសនិងជំនាញការរបស់ខ្លួនទាំងអស់ចេញពីចិនដែលជាហេតុធ្វើឲ្យគម្រោងសហកិច្ចប្រតិបត្តិការរាប់រយគម្រោងទាំងខាងផ្នែកសេដ្ឋកិច្ចបច្ចេកវិទ្យានិងយោធាត្រូវចុះកាំងលែងដំណើរការនៅឆ្នាំ1962មានព្រឹត្តិការណ៍ដ៏សំខាន់ចំនួន2បន្ថែមទៀតដែលជំរុញឲ្យទំនាស់រវាងចិននិងសហភាពសូវៀតបានឈានទៅដល់ដំណាក់កាលមួយដែលមិនអាចវិលត្រឡប់ថយក្រោយវិញបាននោះគឺវិបត្តិមីស៊ីលគីបានិងសង្គ្រាមព្រំដែនរវាងចិននិងឥណ្ឌានៅក្នុងវិបត្តិមីស៊ីលគីបាក្រោយពីដឹងថាសូវៀតសុខចិត្តដកអាវុធនុយក្លេអ៊ែររបស់ខ្លួនចេញពីគីបាទៅតាមការទាមទាររបស់សហរដ្ឋអាមេរិកម៉ៅសេតុងបានធ្វើការរិះគន់មេដឹកនាំសហភាពសូវៀតដោយប្រាថ្នាសម្ដីធ្ងន់ធ្ងរថាមាននយោបាយកំសាកចោះញោមអាមេរិកដែលជាគូសត្រូវលោកនីកីតាគ្រូឆេវិញបានឆ្លើយតបទៅវិញដោយកំហឹងដោយរិះគន់ម៉ៅសេតុងថាគឺជាមេដឹកនាំដែលជួយចាត់ការប្រឈមមុខដាក់គ្នាដែលជានយោបាយនឹងនាំឲ្យផ្ទុះទៅជាសង្គ្រាមនុយក្លេអ៊ែរនៅថ្ងៃណាមួយមេដឹកនាំសហភាពសូវៀតមិនបញ្ចប់ត្រឹមតែការរិះគន់ដោយប្រាពាកសម្ដីតែប៉ុណ្ណោះទេក៏ប៉ុន្តែថែមទាំងបានចេញមុខគាំទ្រឥណ្ឌានៅក្នុងសង្គ្រាមព្រំដែនជាមួយនឹងចិនដែលផ្ទុះឡើងនៅខែតុលាឆ្នាំ1962ទំនាក់ទំនងរវាងអតីតសម្ព័ន្ធមិត្តកុម្មុយនីស្តទាំងពីរក៏បានឈានដល់ទីបញ្ចប់ហើយចាប់ពីឆ្នាំ1964នៅក្រៅប្រទេសចិនផលិតបាននូវអាវុធនុយក្លេអ៊ែរដល់ខ្លួនឯងផ្ទាល់ម៉ៅសេតុងក៏បានកំណត់នូវនយោបាយជាយុទ្ធសាស្ត្រមួយគឺត្រូវតែប្រជែងជាមួយនឹងសហភាពសូវៀតដើម្បីធ្វើយ៉ាងណាឲ្យចិនខ្លាយទៅជាមេដឹកនាំនៃចលនាកុម្មុយនីស្តអន្តរជាតិនៅទីបំផុតទៅចិននិងសហភាពសូវៀតបានប្រែក្លាយពីសម្ព័ន្ធមិត្តទៅជាគូសត្រូវហើយនៅចន្លោះពីឆ្នាំ1968ដល់ឆ្នាំ1969ការប្រឈមមុខដាក់គ្នារវាងមហាអំណាចកុម្មុយនីស្តទាំងពីរនេះបានកានឡើងដល់កម្រិតកំពូលនៅក្នុងចំនួនព្រំដែនមួយដែលរៀបដាល់យ៉ាងខ្លាំងរហូតឈានទៅដល់មានការប៉ះទង្គិចគ្នាដល់ប្រដាប់អាវុធស្ទើរតែនឹងធ្វើឲ្យមានផ្ទុះសង្គ្រាមនឹងគ្នាការបែកបាក់គ្នារវាងចិននិងសហភាពសូវៀតនេះគឺជាចំណុចរបត់ដ៏សំខាន់មួយនៃសង្គ្រាមត្រជាក់ដោយសារតែវាបានប្រែក្លាយពិភពលោកពីការប្រឈមមុខដាក់គ្នារវាងពូលពីរគឺអាមេរិកនិងសូវៀតឲ្យទៅជាចំនួនត្រីកោនគឺអាមេរិកសូវៀតនិងចិនក្រៅមកទៀតការបែកបាក់គ្នានៅផ្ទៃក្នុងប្លុកកុម្មុយនីស្តនេះក៏ជាដើមហេតុដ៏ចម្បងមួយដែរដែលបានធ្វើឲ្យការប្រឈមមុខដាក់គ្នារវាងប្លុកសេរីនិងប្លុកកុម្មុយនីស្តស្គាល់នូវភាពទូស្រាលមួយរយៈកាលសម័យកាលទូស្រាលនៅក្នុងសង្គ្រាមត្រជាក់ដែលគេច្រើនតែហៅជាទូទៅតាមភាសាបារាំងថា détente
ៅពេញក្នុងអំឡុងសង្គ្រាមត្រជាក់ពិភពលោកទាំងមូលស្ថិតនៅក្នុងការប្រឈមមុខដាក់គ្នាយ៉ាងតឹងតែងនិងជាប្រចាំរវាងប្រុសចំនួន2គឺសហរដ្ឋអាមេរិកនិងសហភាពសូវៀតក៏ប៉ុន្តែចាប់តាំងពីទសវត្សរ៍ឆ្នាំ60វិបត្តិផ្ទៃក្នុងប្លុកកុម្មុយនីស្តបានចាប់ផ្ទុះឡើងក្រោយពីមានការបែកបាក់គ្នារវាងសូវៀតនិងចិនហើយចំនួនផ្ទៃក្នុងប្លុកកុម្មុយនីស្តនេះបាននាំទៅរកចំណុចរបត់ដ៏សំខាន់មួយនៅក្នុងសង្គ្រាមត្រជាក់គឺភាពទូស្រាលនៅក្នុងតំណែងតំណងរវាងសហរដ្ឋអាមេរិកនិងសហភាពសូវៀតនៅក្រោយវិបត្តិមីស៊ីលគីបាមេដឹកនាំអាមេរិកនិងសូវៀតបានព្រមព្រៀងគ្នាបង្កើតខ្សែទូរស័ព្ទពិសេសមួយទុកធ្វើជាមធ្យោបាយតាក់ទងនយាយគ្នាដាក់ផ្ទាល់ដើម្បីដោះស្រាយចំនួនជាយថាហេតុនិងបញ្ជាកុំឲ្យផ្ទុះទៅជាសង្គ្រាមស្មារតីចង់ដោះស្រាយចំនួនតាមរយៈការជជែកគ្នានេះគឺជាជំហានដំបូងដ៏សំខាន់មួយឈ្មោះទៅរកកិច្ចចរចាបង្កើតបានទៅជាកិច្ចព្រមព្រៀងសំខាន់សំខាន់មួយចំនួនជាពិសេសគឺសន្ធិសញ្ញាស្ដីពីការហាមឃាត់ការសាកល្បងអាវុធនុយក្លេអ៊ែរនៅឆ្នាំ1963កិច្ចព្រមព្រៀងស្ដីពីការគ្រប់គ្រងសកម្មភាពក្នុងទីអវកាសនៅឆ្នាំ1967សន្ធិសញ្ញាមិនរីកសាយពីអាវុធនុយក្លេអ៊ែរឆ្នាំ1968និងកិច្ចសន្ធិសញ្ញាស្ដីពីការកម្រិតគ្រឿងសកលវុធនុយក្លេអ៊ែរដែលបានចាប់ផ្ដើមបើកធ្វើនៅក្នុងទីក្រុងហេសិនគីប្រទេសហ្វិនឡង់នៅឆ្នាំ1969ហើយសម្រេចបានទៅជាកិច្ចព្រមព្រៀងមួយនៅឆ្នាំ1972នៅក្នុងអំឡុងពេលនោះសហភាពសូវៀតស្ថិតនៅក្រោមការដឹកនាំរបស់លោកនីលប្រេសណេវដែលឡើងមកកាន់អំណាចជំនួសលោកនីកេតាគូឆេវកាលពីឆ្នាំ1964ចំណែកឯសហរដ្ឋអាមេរិកវិញលោករីឆាននិកសឹនមកពីគណបក្សសាធារណរដ្ឋបានចុះឆ្នោតឡើងមកកាន់តំណែងជាប្រធានាធិបតីនៅខែមករាឆ្នាំ1969នៅក្នុងអំឡុងអាណត្តិរបស់លោករីឆាននិកសឹននេះហើយដែលការប្រជុំមកដាក់គ្នារវាងប្លុកសេរីនិងប្លុកកុម្មុយនីស្តបានស្គាល់នូវភាពទូស្រាលយ៉ាងខ្លាំងដែលលោកនិកសឹនបានស្ដារតំណែងតំណងឲ្យមានភាពប្រសើរឡើងវិញទាំងជាមួយនឹងសហភាពសូវៀតនិងជាមួយចិនកុម្មុយនីស្តនៅក្នុងពេលដែលលោក Richard Nixon ឡើងមកកាន់អំណាចអាមេរិកកំពុងតែប្រឈមមុខនឹងបញ្ហាដ៏គួរឲ្យឈឺក្បាលមួយគឺសង្គ្រាមវៀតណាមដែលសារតែត្រូវប្រឈមមុខនឹងចលនាប្រឆាំងនឹងសង្គ្រាមដែលផ្ទុះឡើងយ៉ាងក្តៅគគុកនៅទូទាំងសហរដ្ឋអាមេរិកអតិភិបសំខាន់បំផុតរបស់លោក Richard Nixon គឺត្រូវតែស្វែងរកវិធីធ្វើយ៉ាងណាបញ្ចប់សង្គ្រាមវៀតណាមឲ្យបានឆាប់ហើយដើម្បីបញ្ចប់សង្គ្រាមនេះអាមេរិកត្រូវការចិនដែលនៅពេលនោះគឺជាខ្នងបង្អែកដ៏ធំបំផុតរបស់ក្រុងហាណូយស្របពេលជាមួយគ្នានោះចិននិងសហភាពសូវៀតកំពុងតែមានចំនួននឹងគ្នាយ៉ាងខ្លាំងហើយមានអ្នកនាំកុម្មុយនីស្តចិនយល់ឃើញថាចិនមិនអាចប្រឈមមុខជាមួយនឹងសហរដ្ឋអាមេរិកផងនិងសូវៀតផងនៅក្នុងពេលតែមួយបែបនេះទេគឺត្រូវតែជ្រើសរើសយកណាមួយនៅពេលនោះម៉ៅសេតុងបានកំណត់យកសហភាពសូវៀតធ្វើជាគូសត្រូវធំហើយក៏បានសម្រេចងាកទៅស្ដារទំនាក់ទំនងជាមួយនឹងសហរដ្ឋអាមេរិកភាពទូស្រាលនៃទំនាក់ទំនងជាមួយនឹងអាមេរិកនេះហើយដែលបានជួយឲ្យចិនអាចក្លាយទៅជាសមាជិកអង្គការសហប្រជាជាតិនៅឆ្នាំ1971ហើយអាសនៈជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលកាលពីមុនត្រូវកាន់កាប់ដោយតៃវ៉ាន់ក៏ត្រូវបានគេប្រគល់មកឲ្យចិនវិញនៅខែកុម្ភៈឆ្នាំ1972ទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងសាធារណរដ្ឋប្រជាមានិតចិនបានស្គាល់នឹងការវិវត្តជាប្រវត្តិសាស្ត្រមួយទៀតជាមួយនឹងដំណើរទស្សនកិច្ចរបស់លោក Richard Nixon នៅក្នុងទីក្រុងពេកាំង
ដែលគឺជាដំណើរទស្សនកិច្ចលោកដំបូងបង្អស់របស់ប្រធានាធិបតីអាមេរិកទៅកាន់ប្រទេសចិនចាប់តាំងពីបក្សកុម្មុយនីស្តឡើងកាន់អំណាចនៅឆ្នាំ1949ភាពធូរស្រាលនៃទំនាក់ទំនងចិនអាមេរិកនេះមិនបានរំលងពីក្រសែភ្នែករបស់មេដឹកនាំសហភាពសូវៀតនោះទេហើយក្រុងមូស្គូក៏មិនចង់ទុកបណ្ដោយឲ្យគូសត្រូវដ៏ធំទាំងពីររបស់ខ្លួននេះចាប់ដៃគ្នាមកប្រឆាំងនឹងសូវៀតនោះដែរប៉ុន្មានខែក្រោយពីដំណើរទស្សនកិច្ចរបស់លោក Richard Nixon នៅប៉េកាំងជំនួបកំពូលរវាងលោក Brezhnev និងលោក Nixon ក៏ត្រូវបានគេរៀបចំធ្វើឡើងនៅក្នុងទីក្រុងមូស្គូនៅខែឧសភាឆ្នាំ1972ហើយមួយឆ្នាំក្រោយមកទៀតគឺនៅខែមិថុនាឆ្នាំ1973គូលោក Brezhnev ម្ដងដែលធ្វើដំណើរទៅបំពេញទស្សនកិច្ចនៅរដ្ឋធានី Washington ដើម្បីបានធ្វើជំនួបកំពូលជាលើកទី2ជាមួយនឹងលោក Richard Nixon គិតជាសរុបនៅក្នុងចន្លោះពីឆ្នាំ1972ដល់ឆ្នាំ1979មេដឹកនាំសហរដ្ឋអាមេរិកនិងមេដឹកនាំសហភាពសូវៀតបានបើកធ្វើជំនួបកំពូលស្វីតគីរហូតដល់ទៅ6លើកហើយជំនួបកំពូលនៅទីក្រុង Helsinki ប្រទេសហ្វិនឡង់នៅឆ្នាំ1975បានសម្រេចចេញជាលទ្ធផលជាប្រវត្តិសាស្ត្រមួយនៃសង្គ្រាមត្រជាក់គឺកិច្ចព្រមព្រៀងអង្គការអង្គការសន្តិសុខនិងសហប្រតិបត្តិការអឺរ៉ុបដែលគេហៅថា OSCE អង្គការ OSCE នេះគឺជាអង្គការអន្តរជាតិផ្នែកសន្តិសុខដ៏ធំបំផុតនៅលើពិភពលោកហើយជាពិសេសវាគឺជាអង្គការដែលមានប្រទេសសមាជិកទាំងមកពីបក្សសម្ព័ន្ធអូតង់ដែលមកពីប្លុកសេរីនិងបក្សសម្ព័ន្ធវ៉ាសូវីជាប្លុកកុម្មុយនីស្តរួមបញ្ចូលគ្នាតែមួយគឺជាសរុបដំណាក់កាលទូស្រានៃសង្គ្រាមត្រជាក់ដែលគេឲ្យឈ្មោះតាមភាសាបារាំងថា Détente គឺមានរយៈពេល17ឆ្នាំដោយចាប់ផ្ដើមពីឆ្នាំ1962នៅក្រោយវិបត្តិមីស៊ីគីបារហូតដល់ឆ្នាំ1979នៅពេលដែលសូវៀតចូលឈ្លានពានប្រទេសអាហ្គានីស្ថានហើយបង្កឲ្យផ្ទុះឡើងវិញនូវការប្រឈមមុខដាក់គ្នាខាងផ្នែកយោធារវាងសហរដ្ឋអាមេរិកនិងសហភាពសូវៀត។